អនុញ្ញាតក្រុមនឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីវ៉ាវពិតជាគួរឲ្យស្រឡាញ់មែនកញ្ញាសុកពិសីមានភាពស្និទ្ធស្នាលជាមួយគ្រូសាស្ត្រលោកព្រាបសុវត្ថិរហូតបង្ហោះសារថាចាតើកញ្ញាសុកពិសីបានបង្ហោះសារដោយមិនដឹងខ្លះយើងតាមដានព័ត៌មាននេះទាំងអស់គ្នា តារាចម្រៀងស្រីកញ្ញាសុកពិសីដែលជាកម្ពុជាតារាចម្រៀងស្រីម្នាក់នៅក្នុងព្រះរាជាណាចក្រកម្ពុជានិងជាតារានៅក្នុងផលិតកម្មសាន់ដេកញ្ញាមិនត្រឹមតែច្រៀងពីរោះនោះទេគឺថែមទាំងមានរូបសម្រស់ស្រស់ស្អាតនិងអត្តចរិតគួរឲ្យស្រឡាញ់និងចេះគោរពចាស់ទុំថែមទៀតផង មានកម្ពុជាតារាចម្រៀងផ្សេងៗដែលសរសើរអត្តចរិតរបស់កញ្ញាសុកពិសីព្រោះអីគាត់ចេះគោរពចាស់ទុំនិងមិនឆ្មើងឆ្មៃគួរឲ្យស្រឡាញ់គួរឲ្យរាប់អានមិនត្រឹមតែប៉ុណ្ណោះហើយជនជាច្រើនបានសរសើរមិនដាច់ពីមាត់ពីកញ្ញាហើយការពីពេលថ្មីៗនេះយើងបានឃើញកញ្ញាសុកពិសីផុសរូបជាមួយនឹងភរិយាលោកព្រាបស្វាត់និងលោកព្រាបស្វាត់ដោយកញ្ញាអង្គុយនៅកណ្ដាលអមដោយសារមួយឃ្លាថា គោរពស្រឡាញ់បងបងឃើញបែបនេះធ្វើឲ្យแฟนជាច្រើនបានแชร์ចែករំលែកនៅក្នុងបណ្ដាញសង្គមបន្តិចអ្នកនោះទេចាគឺថាកញ្ញាសុកពិសីបានបង្ហោះរូបជាមួយនឹងលោកព្រាបស្វាត់និងភរិយារបស់លោកដោយកញ្ញាបានអង្គុយនៅកណ្ដាលរួចញញឹមស្រស់ទាំងអស់គ្នាតែម្ដង ដែលកញ្ញាគឺជាតារាមួយរូបដែលគាត់មានអត្តចរិតរស់រាយមែនទែនគឺគាត់មិនចេះឆ្មឹងឆ្មៃចេះគោរពแฟนៗក៏ដូចជាចាស់ទុំមែនទែនយ៉ាងនេះហើយទើបធ្វើឲ្យកញ្ញាសុកពិសីទោះបីជាកញ្ញាបានប្រឡូកនៅក្នុងវិស័យសិល្បៈអរិយពេលជាច្រើនឆ្នាំមកហើយក្តីក៏ប្រជាប្រិយភាពរបស់កញ្ញានៅតែមានការគាំទ្រច្រើនពីសំណាក់បងប្អូនខ្មែរយើង កញ្ញាមិនត្រឹមតែមានសម្លេងផ្អែមស្រទន់ពីរោះនោះទេថែមទាំងមានរូបសម្រស់គឺស្រស់ស្អាតមិនចាញ់តារាបរទេសនោះទេចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា